Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn lừa nó bóng bọn ở khné pi khai tiết dương cho năm tham ở khné ấy hayในក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើការចែកឲ្យបងប្អូនទាំងគ្នាថារឿងដែលយើងធ្វើមុនគេណាពេលយើងមកដល់អាមេរិកនេះគឺយើងត្រូវធ្វើអីខ្លះអញ្ចឹងរឿងទី1ដែលយើងត្រូវធ្វើបងប្អូនទាំងគ្នាគឺទៅប្រឡងយកបានបើកបរឡានហើយពេលដែលយើងទៅប្រឡងយកបានបើកបរហ្នឹងគឺវា requirement ឲ្យយើងមានលេខ social security ហើយនឹង proof of address មានន័យថាយើងស្នាក់នៅណាអាស័យដ្ឋានយើងណាអញ្ចឹងដើម្បីបានអាស័យដ្ឋាននឹងបានតើតបងប្អូនឧទាហរណ៍ថាទិញតាម Amazon ឬក៏យើងទិញ insurance អីទៅឲ្យគេផ្ញើกระดาษមកផ្ទះយើងទៅហើយយើងយកกระดาษហ្នឹងទៅប្រឡងឡានបានហើយបងប្អូនអរគ្នាគឺគេត្រូវការ2សន្លឹកណា proof of address ហ្នឹងហើយនឹងបូកលេខ social យើងហើយមួយទៀតសំខាន់ជាងគេគឺតម្រូវការយើងមាន green card ឬក៏ EAD card EAD card ហ្នឹងយើងអាចហៅម្យ៉ាងទៀតថាជា employment card ហ្នឹងណាបងប្អូនអញ្ចឹងមាន3ហ្នឹងយើងយកទៅប្រឡងយកបានបើកបរឡានបានហើយសម្រាប់ចំណុចមួយទៀតសម្រាប់បងប្អូនដែលមកដល់អាមេរិកដំបូងណាចំណុចទី2គឺបងប្អូនត្រូវតែបន្ទាប់ពីបាន driver license ហើយដែលយើងហៅថា ID ហ្នឹងណាយើងត្រូវទៅបើក bank បងប្អូនអរគ្នាហេតុអីបានយើងត្រូវបើក bank ព្រោះអីនៅស្រុកនេះគឺអត់សូវមាន store គេចាយលុយសុទ្ធទេបងប្អូនអរគ្នា store ភាគច្រើនគេប្រើកាតហើយចំណុចដែលសំខាន់បំផុតដែលយើងត្រូវមានកាតទេណាបងប្អូនអរគ្នាគឺពេលដែលយើង purchase online ឧទាហរណ៍ខ្ញុំឧទាហរណ៍ថាយើងទិញអ្វីនៅតាម Amazon ឬតាម website អីផ្សេងណាហើយឧទាហរណ៍ថាយើងត្រូវទៅខ្មែរយើងត្រូវទិញសមុទ្រកប៉ាល់ហោះអីយើងយកលុយសុទ្ធទៅចាយអត់កើតទេបងប្អូនអរគ្នាចំណុចហ្នឹងជាចំណុចទី2ដែលយើងត្រូវទៅបង្កើត bank ហើយយើងបង្កើតបានធម្មតាពេលយើងបង្កើត bank គឺគេសួរថាយើងចង់បានកាត debit card ឬក៏ credit card អីចឹងណាបងប្អូនហើយបើបងប្អូនគិតថាយើងអត់ទាន់មានលុយទេយើងអាចបើកយក credit card យកលុយគេចាយសិនហើយយើងបង់ប្រចាំខែឲ្យគេវិញក៏បានដែរតែបើថាយើងអត់ចង់ខ្ចីគេជពាក់គេទេយើងប្រើ debit card ធម្មតាដូចយើងនៅខ្មែរអញ្ចឹងបងប្អូនហើយសម្រាប់ចំណុចមួយទៀតគឺពេលមកដល់គឺ complete ទៅរៀនអង់គ្លេសផងព្រោះអីដឹងស្រាប់ហើយទោះបីអង់គ្លេសយើងនៅខ្មែរខ្លាំងប៉ុណ្ណាក៏ដោយមកដល់នេះគឺគេ native មានន័យថាគេជាជនជាតិដើមបងប្អូនអរគ្នាអញ្ចឹងគេនិយាយលឿនមែនតើខ្ញុំធ្លាប់រៀននៅខ្មែរ 3-4 ឆ្នាំដែរប៉ុន្តែមកនេះគឺយើងបានថាចាត់ទុកថា 30% នៃគេចុះយើងអត់អាចស្ដាប់គេបាន 100% ទេតែបើយើងនៅបាន1ឆ្នាំឬក៏2ឆ្នាំឥឡូវនេះខ្ញុំគិតថាខ្ញុំអាចស្ដាប់គេបានត្រឹម 50% អីទេបងប្អូនអរគ្នាហើយខ្ញុំ recommend បងប្អូនអរគ្នាទៅរៀនសាលាអង់គ្លេសទៅ GESL ហ្នឹង General English as Second Language ហ្នឹងនៅតាម city បងប្អូនមួយប្រកាសជាមានសាលាគេ free course ប៉ុន្តែអា course ទាំងអស់ហ្នឹងគឺគេមានតាម summer បងប្អូនអរគ្នាពេលខ្លះគេរៀននៅ spring ពេលខ្លះគេរៀននៅ fall ពេលខ្លះគេរៀននៅ winter អញ្ចឹងណាបងប្អូនអញ្ចឹងយើងចូលឆែកមើលតាម website សាលាមួយហ្នឹងទៅតាមភាគច្រើនគេបរៀននៅតាម college បងប្អូនអរគ្នាហើយដូចខ្ញុំជាក់ស្ដែងនេះគឺខ្ញុំនៅ City Long Beach California អញ្ចឹងណាអញ្ចឹងខ្ញុំទៅរៀននៅ Long Beach City College បងប្អូនអរគ្នាអត់អស់លុយទេបញ្ជាក់បងប្អូនអរគ្នាដែរពេលដែលយើងបញ្ចូលទៅរៀនអង់គ្លេសហ្នឹងគឺគេតម្រូវការឲ្យយើងមាន green card បងប្អូនអរគ្នាបើមិនជាយើងអត់មានទេវាចាត់ទុកថាយើងជា international student ណាមានន័យថាយើងកាន់ visa យើងអត់មាន green card ទេអញ្ចឹង free ថ្លៃបងប្អូនអរគ្នាអត់រៀន free ដូចខ្ញុំទេតែបើយើងមាន green card គឺយើងរៀន free ហើយខ្ញុំធ្លាប់ឆែកមើលបើមិនជាយើងអត់មាន green card ទេអាចចំណាយអស់ខ្ទង់ 1200 ទៅ 2000 អីចឹងណាបងប្អូនអរគ្នាហើយមួយ term គេរៀនដូចនៅខ្មែរដូចយើងរៀននៅបញ្ញសាស្ត្រដូចរៀននៅ ACE ដូចគ្នាបងប្អូនអរគ្នាមួយ term មាន3ខែអញ្ចឹងណាហើយ3ខែហ្នឹងមួយខែកន្លះគឺមាន mid term អីចឹងទៅហើយពេលដែលយើងរៀនចប់គេឲ្យ certificate អីចឹងណាបងប្អូនហើយវាសំខាន់មែនតើព្រោះអីពេលដែលយើងទៅរៀនគឺយើងជួបជាមួយនឹងគ្រប់ជាតិសាសន៍ទាំងអស់បងប្អូនអរគ្នាខ្មែរយើងក៏ជួបប៉ុន្តែភាគតិចវាអត់ដូចយើងរៀននៅខ្មែរជួបទាំងអស់ទេអញ្ចឹងយើងជួបជាតិសាសន៍ផ្សេងមានដូចរុស្ស៊ីមានដូចមេស៊ីកូមានដូចអីអញ្ចឹងយើងនិយាយអង់គ្លេសមួយគេបងប្អូនអរគ្នាហើយសំខាន់បំផុតគឺគ្រូគឺជាសញ្ជាតិអាកាំងអញ្ចឹងគាត់និយាយអង់គ្លេសមកយើងរាល់ថ្ងៃហើយយើងជាងគេពេលយើងមកដល់ថ្មីអញ្ចឹងយើងចង់សួរគាត់តាក់ទងជាមួយនឹងculture មានន័យថាប្រពៃណីគេមិនអីមិនយើងទៅរៀនអញ្ចឹងយើងដឹងច្រើនបងប្អូនអរគ្នាហើយខ្ញុំមានតែ3ចំណុចនេះទេបងប្អូនអរគ្នាសម្រាប់វីដេអូនេះហើយខ្ញុំនឹងធ្វើវីដេអូបន្តទៀតបងប្អូនអរគ្នាសម្រាប់ឲ្យបងប្អូនអ្នកដែលគាត់មានបំណងចង់មករស់នៅសហរដ្ឋអាមេរិកឬក៏អ្នកដែលមកដល់អាមេរិកហើយតែគាត់អត់ទាន់ដឹងថាត្រូវធ្វើអីចឹងណា
អូខេអញ្ចឹងអរគុណបងប្អូនអ្នកគ្នាសម្រាប់ការទស្សនាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ